Welcome back. Welcome Sanja. ឥឡូវប្រាប់ពីរបៀបប្រឡាក់ឆ្អឹងឆ្នីកូនណា. Okay, let's go. តបមកគឺសម្រាប់ខ្ញុំគឺខ្ញុំមានឆ្អឹងឆ្នីកូនមកកាឡូហើយខ្ញុំលាងស្អាតតាមមកកាឡូឯពួកខ្ញុំអត់ធ្វើច្រើននេះ. មកកាឡូគឺដាក់ស្ករ6សភាបាយ6ភាបាយយ៉ា. ហើយ 7/2 សភា, ផេងខ្យង់ 2 សភា, BJ កន្លះ សភា ហើយ នឹង គេ ហៅ ថា sweet soy sauce សម្រាប់ ដាក់ ឲ្យ វា មាន color នៅ ខ្មៅ ខ្មៅ ហ្នឹង ណា. គឺ យើង ដាក់ ទៅ ឲ្យ វា មាន color អាំង ទៅ បាច់ ដាក់ លាក់ អី គឺ ឆ្ងាញ់ ហើយ ល្អ ទៀត. color វា ស្អាត គួរ ឲ្យ ចង់ ញ៉ាំ. okay. វគ្គ ដំបូង ហ្នឹង គឺ សម្រាប់ ខ្ញុំ គឺ ខ្ញុំ អត់ ប្រញាប់ ញ៉ាំ ទេ. អត់ ប្រញាប់ ញ៉ាំ គឺ ខ្ញុំ ប្រឡាក់ តែ ប៉ុណ្ណឹង សិន ទុក មួយ យប់. okay. គឺ ត្រូវ តែ សាច់ គោ បើ សិន ជា ចង់ ឲ្យ ឆ្ងាញ់ គឺ ទុក មួយ យប់ សិន មិន វា ឆ្ងាញ់ ណា. okay. គឺ វា ហៀង ប្របាក់ បន្តិច ដោយ សារ បើ សិន ជា យើង ប្រញាប់ ញ៉ាំ គឺ យើង ច្របល់ ចូល គ្នា ទាំង អស់ តែ បើ យើង អត់ ប្រញាប់ ញ៉ាំ ទេ យើង ច្របល់ តែ ប៉ុណ្ណឹង សិន ប្រឡាក់ តែ ប៉ុណ្ណឹង ហើយ ខ្ទឹម ស ណា កុំ ភ្លេច ខ្ទឹម ស. ខ្ទឹម ស 5 កំពឹស ឬ 10 កំពឹស សែក លឿង ចង់ ចំណូល ចិត្ត ហើយ ច្រាម វា ហើយ ឬ ក៏ វៃ វា ចូល លាយ ច្របល់ វា ស្អាត ឃើញ color វា ស្អាត ទេ. អូហូយ គួរ ចង់ ញ៉ាំ. ខោ ឆៅ ក៏ ចង់ ញ៉ាំ ដែរ នេះ. យ៉ាំ មី ហ្មង ណា. ហើយ បន្ទាប់ មក គឺ ច្របល់ វា រួច ហើយ គឺ មាន ខ្ញុំ ថែម ខ្ទឹម ស បន្តិច ព្រោះ វា អត់ មាន ក្លិន. បន្ទាប់ មក យើង អាប់ វា ទុក. អូខេ. អាប់ វា ទុក. បិទ វា ឲ្យ ចិត្ត ទៅ យើង ទុក មួយ យប់. ព្រោះ ខ្ញុំ អត់ ប្រញាប់ ញ៉ាំ sorry ខ្ញុំ និយាយ តលាន រហូត កូន នឹង មិន ចង់ ណា. ឥឡូវ បន្ទាប់ ពី ទុក មួយ យប់ ហើយ អា ណា ខ្ញុំ យក មក យប់ ហើយ ណា. គឺ វា ចិញ្ចឹង ទឹក ឈាម ហ្មង. អូខេ. អត់ ទុក នៅ ក្នុង ទូ ទឹកកក ឯ ណា. ទុក នៅ ខាង ក្រៅ មួយ យប់. អត់ យក ទុក ទុក ក្នុង ទូ ទឹកកក ឯ. ប្រាប់ ហើយ ប្រាប់ ទៀត ណា. ហើយ បន្ទាប់ មក គឺ យើង ច្របល់ វា មើល សាច់ វា ទៅ វា ចូល ជាតិ ល្អ ហើយ ចឹង ទៅ តែន. យើង ចាប់ ផ្ដើម កិន គ្រឿង. គ្រឿង របស់ យើង គឺ មាន ស្លឹក ក្រូច សើច ហើយ នឹង ដេង. ហើយ ដូច ជា អត់ មាន អី ទៀត ទេ សម្រាប់ ខ្ញុំ បើ សិន ជា បង ចង់ ដាក់ ចិខៃ ក៏ បាន. ដាក់ គេ ហៅ អី ចិខៃ ឬ ក៏ អី ចឹង គ្រឿង អី ដើម្បី ឲ្យ វា មាន ជាតិ ក្លិន អញ្ចឹង ណា. ប៉ុន្តែ ខ្ញុំ អត់ ចង់ បាន អញ្ចឹង ឯង. ខ្ញុំ អត់ ចូល ចិត្ត ទេ. ខ្ញុំ អត់ ចូល ចិត្ត ទេ. ឥឡូវ យើង ចាប់ ផ្ដើម កិន គ្រឿង ឯង មាន. ឥឡូវ យើង ចាប់ ផ្ដើម កិន វា ឲ្យ វា វល ហើយ. វា វល ហើយ វា រួច ហើយ. គឺ កិន អត់ ស្អុយ ម៉ត់ ម៉ែន ទេ. ខ្ញុំ អត់ ចង់ ឲ្យ បាន ម៉ត់ ម៉ែន ទេ. ខ្ញុំ ចង់ បាន កិន តែ ប៉ុណ្ណឹង ឯ ណា. អូខេ. ឥឡូវ នឹង ចាប់ ផ្ដើម ចាក់ វា ចូល ណ. ឥឡូវ ទៅ ហូប សភា សិន. ទៅ រក សំប្រៀ ដើម្បី ឌូស គ្រឿង យក មក លាយ. គឺ សម្រាប់ ខ្ញុំ គឺ ប៉ុណ្ណឹង គ្រប់ ហើយ. ព្រោះ ឯង ខ្ញុំ អត់ ចូល ខ្ញុំ អត់ យើង ខ្ញុំ ប្រឡាក់ តាម គីឡូ អញ្ចឹង ខ្ញុំ ខ្ជិល ញ៉ៃ ច្រើន ឯ អញ្ចឹង អ្នក ខ្លះ គេ ដាក់ ស្អី ខ្លះ អញ្ចឹង ណា. ប៉ុន្តែ ប៉ុណ្ណឹង ខ្ញុំ គិត ថា ញ៉ៃ ញ៉ៃ ដែរ. ព្រោះ ឯង ទុក ដល់ មួយ យប់ ហើយ ហ្នឹង. ធម្មតា គេ ប្រឡាក់ តែ 2 ម៉ោង គេ ហូប បាន ហើយ. តែ នេះ ខ្ញុំ អត់ ប្រញាប់ ញ៉ាំ អញ្ចឹង ខ្ញុំ ប្រឡាក់. ខ្ញុំ ប្រឡាក់ ហើយ យើង ដាក់ ចង់ ដាក់ ម្ទេស ក៏ បាន ណា. ដាក់ ម្ទេស. ម្ទេស ដាក់ ឲ្យ ច្រើន ហិត ឆ្ងាញ់. ប៉ុន្តែ នេះ ខ្ញុំ អត់ បាន ដាក់ ម្ទេស ទេ. ព្រោះ ម្ទេស ខ្ញុំ អស់ run out. អត់ បាន ទិញ ហើយ អត់ បាន ទៅ សារ អញ្ចឹង ហ៎. អញ្ចឹង ទៅ ក៏ យើង ធ្វើ តាម លទ្ធ ភាព ដែល អត់ ទាំង ទៅ. វាអត់ជាបញ្ហាឲ្យតែយើងមានគ្រឿងឲ្យមានម្ដងមានអីលើកមុនខ្ញុំប្រឡាក់អត់ដាក់តាំងម្ដងផងតែឆ្ងាញ់អូយតន់ញ៉ាំបាយឥឡូវនិយាយយ៉ាងសាច់គោអាំងឃ្លៀតបាយទៀតហើយនិយាយរួមឃ្លៀតរហូតអត់យល់ខ្លួនឯងនេះនិយាយពីឆ្ងាញ់រហូតដល់ឃើញឥឡូវនឹងចង់ប្លុកពេកធ្វើញ៉ាំចោលឥឡូវញ៉ាំពេកអូខេឥឡូវឌូដាក់ឌូដាក់សាច់គោឌូដាក់ឲ្យច្របល់វាណាច្របល់វាចូលគ្នាឲ្យស្អាតកុំភ្លេចដាក់ខ្លាញ់ណាខ្លាញ់គឺដាក់3ស្លាបព្រា4ស្លាបព្រាទៅបើសិនជាយើងមើលសាច់គោយើងណាបើសិនជាសាច់គោយើងហ្នឹងវាអត់សូវមានខ្លាញ់យើងដាក់ខ្លាញ់យ៉ាងច្រើនតិចតែមិនឆ្ងាញ់តែបើគោយើងមានខ្លាញ់ដាក់តែបន្តិចឯងមកសាច់ព្រាឬក៏ពីសាច់ព្រាតែបើគោយើងមើលសាច់គោខ្ញុំតែញ៉ាំក្រោយនេះអត់សូវល្អឯងបើលោកមុនណាមានខ្លាញ់លាយអូយាយវាឆ្ងាញ់យើងរួមចូលចិត្តញ៉ាំប្រឡាក់ឆ្អឹងជនីលាយជាមួយនឹងឆ្អឹងជនីជាងសាច់សុទ្ធខ្ញុំចូលចិត្តញ៉ាំចឹងជាងពួកឯងអាសាច់ជាប់ឆ្អឹងហ្នឹងវាមានខ្លាញ់មានសាច់អូវាឆ្ងាញ់ហ្នឹងឯងញ៉ាំអូខ្ញុំឃ្លានហើយខ្ញុំនិយាយចប់ខ្ញុំទៅហូបបាយញ៉ាំហើយនិយាយរួមតំភ្នាក់ពីគេមកហៀនបើកអនឡាញហៀនហើយអូអ្នកឃើញចង់ធ្វើវីដេអូផ្លេចអ្នកឃើញខ្ញុំធ្វើវីដេអូផលឲ្យនេះអូសន្យាមួយគេជប់មិញថាផលឲ្យមើលឥឡូវហ្នឹងប្រឡាក់ហើយច្របល់វាចូលច្របល់វាអសប់ណាយ៉ាច្បល់វាមួយគីឡូហ្នឹងដូចជាបាន6 7ដុំឯងពួកសាច់វាធំធំហ្នឹងខ្ញុំចូលចិត្តអញ្ចឹងណាវាស្រួលយើងញ៉ាំតែមួយដុំបាយចានហ្មងបាច់ញ៉ៃញ៉ៃច្រើនហើយសាច់វាខ្រាស់ខ្រាស់តែនៅស្រុកខ្មែរខ្ញុំមិនដឹងស្រួលហូរឆ្អឹងជានីកូអត់ទេបើនៅនេះគេកាត់លក់គីឡូហើយស្រាប់អញ្ចឹងវា easy ណោះវាអត់ប្រប៉ាអី
chăng chả bỏ vì ở sát tư hay bắt tôm mèo dương trim cũng phải nát đặc lành. Ok, bởi sân chỉ miên xe đã xe tích nát đặc whisky rồi có xe xó mà con bên tớ đặc bởi ở sạch nóng vì hồi vì chối á. Dạ, đặc whisky đã xe mà tích tư tại chưa bị xe mơ sạch cũng ọt tỏ đặc lành ọt chăng mong phụ ấy khoảng phình cha chả lòng khoảng phình cha sorry đặc phình cha nóng cứ dương đặc đặc bởi sạch nóng vì sao ở vì miên tí chá của mọi vì sạch bị bởi sân chỉ dương ọt đặc xót bị ăn tới sạch nóng vì sụt mong mơ tớ ọt chết mong ọt giam mẹ nè ui là nóng cũng toàn giấy phó nhưng tớ bởi ở oven đảo sạch nóng xin nhưng ăn dụng mình nhũng là nhưng tớ bởi oven xin cũng ơi bê lìa khoảng trái cơ nào vậy luôn tao ơi sao à xì là hốt, xì là hốt, nhằm là hốt xong tôi dễ xì chẳng khỏi sạp và mẹ là khỏi sạp với xì dân trở nè. Nhưng mà trong nghe, nhưng mà trong nhằm trở nên trong nhằm tịnh, trong cơm, trong slim, trong chút. Vậy luôn, chứ sao ấy cái chết nó khuyên nè, ok, lỡ nắng. Dương chập đàm từ đó một tiết, ọt miền ấy nó thiềm, có mà dùng bác oven ở cái đầu mình tịnh. Bởi ní, cứ đặt cho tiết ăn này. Ăn chăn chiên nè, thịt cô ăn chăn chiên nè, bên đâu sọc mai nè, ở ấp chiên nè, bờ chiên viện nghe cho anh em buổi à nó bị thùng, bị thùng hay bờ sân chỉ oven, nơi sọc mấy cái phở oven kẹt sợ ăn này, chẳng vì sủa ăn chiên sorry, sủa ăn chiên vì vò mỏ, bờ sân chỉ dương ở chiên tới dương phở khăn chờ nè, dương đặt khăn nhá, dương chiên khăn tiền chẳng vẹt lòi, ok? Chịp bàn nhà mày. Ui nhóm plek thẹp, nhóm dậy lươn bì. Một bà lạc nâng bê bà lạc khứa nâng hơi tục bà hai chìa màu màu. Rồi có bì màu nâng dừng tục cháu chẳng ăn ná. Ta bờ vô bà lạc hai phím vô ta ăn. Có bàn đây của ta à khứa nâng vì hiện cà tích vì hiện hận. Ta bà nâng sọc khoai bụng mọt lò. Nhưng mà sao bụng mọt đây mình xin nhóm kênh bàn là bà nâng ngủ. Ta bà nâng có ôn cho chết đây bù ôn ôn cho chết nhằm mọt bê chê. Cho chết nhằm đùm đùm chẳng á. Vì mình khẩn chơi chìa ngủ. Khơi nhỉ? Chắc bà đang khó mà kìa. Cô ấy chọn nhà mà clean clean. Oh my god, oh my god. Ồ khơi nhỏ. Oh ho, cái lỡ xa ra là hôm tay bạch đặt lẹ bạch đặt ấy nè. Nhưng khơi nhằm khuôn anh chẳng đảm bây sọc phim. Hay cái lỡ nhẹ sạch. Nẹ phát khỏi khơi nhá, khơi như hiên tật môn bằng nẹ phát nè. Vậy đúng từ. Ok, lấy chấp đám đặt trà này. Mình sẽ whisky mua. Nhưng khỏi ta thọt phó hết nè. Ất mình phát kì. Ok, lấy lấy đặt trà nó. Của trong nhà mới nè. Tại tụi con đại cái nó whisky. Ok, là đã whisky hả? Nhưng chả soda chốn. Cái những ban soda mà đã chốn đã chốn. Nằm bây giờ liền tới cùng ơi việc là vinh bình. Cắt được thôi này phim sầu vàng. Mơ xẻ hay sạch đang xong thì nè. Trong nhà mà clean nè. Vậy luôn nhưng chưa chưa thử bạc kì. Sorry nè. Nhưng chưa nhưng dậy lên nha. Nhưng chưa chưa dậy lên chờ. Nhưng mà chôn của ai đã lâu năng hay anh dậy lên chờ này. Đôi chìa sợi khóc lại bị thua mà đà. Hay mơ sạch mơ cho ăn lo nè. Nhưng trong đường thật sạch nó cho ăn cho ăn. Nhưng mơ cho ăn vì nó bên để sạch hồn nhá. Nó cho ăn vì hồn hột. Nhưng nó hồn hột cháu cho ăn. Vậy đi chặt hồn. Hay xe mẹp tắc cập bị nè. Nhưng nàng thua đi xe mẹp video khỏi. Ở con nó bữa nhằm thua toàn nè. Tắc cập bị nè. Nhưng mà bạn thua video đã sao dụng mình. Vì thua lẹt dụng bê chứ. Nhưng mà bạn thua video về. Chẳng là lâu nàng cứ chun xe mẹp ta sạch cô ăn. Đó chứng anh. Cô ăn lần đó chứ ngươi nó. Con nẹ tới ngọt nha đảm an. Cho nãy bê mơ video đó chồng lại bọc nhóm. Hay con xa mẹp nè đại subscribe like video nhóm. Đại tam đan video nhóm là hôn mà con chờ nó. Chúng bố ơi sọc thêm. Good luck everyone, bye bye.